អ្នកទាំងគ្នាវីដេអូពេញអ្នកទាំងគ្នាវីដេអូពេញធ្វើដំណើរទៅធ្លាក់បលយជំរាបសួរហើយនឹងសួស្តីអ្នកទាំងអស់គ្នាបាទជាពិសេសមួយអ្នកដល់ទាំងគ្នាផងដែរដូចវីដេអូខ្ញុំផុសកាលមុនអញ្ចឹងខ្ញុំនៅតែលេងនៅទឹកធ្លាក់បលយឥឡូវខ្ញុំមានវីដេអូពេញហើយអ្នកទាំងគ្នាវីដេអូនេះវីដេអូនេះជាវីដេអូពេញធ្វើដំណើរទៅលេងនៅទឹកធ្លាក់បលយទាំងអស់គ្នាបាទដឹងថារាល់សកម្មភាពតាមដងផ្លូវឬក៏មានទេសភាពយ៉ាងណាហើយជាពិសេសទឹកធ្លាក់បលយនេះវាស្អាតកម្រិតណាតោះអញ្ចឹងរីករាយទៅជាមួយខ្ញុំតបទាំងគ្នាតបនឹងនាំទាំងទៅឡៃណងតោះ Let's go អ្នកទាំងគ្នា បាទបន្ទាប់ពីយើងជិះម៉ូតូពីខេត្តមកដល់នេះហើយមួយរយៈមកស្ទូធំហើយយើងក៏ដល់ផ្លូវចូលទៅឃុំឯកភាពនៅតែគ្នាបាទហើយយើងជិះម៉ូតូទៅដល់ឃុំឯកភាពតែអ្វីដែលពិបាកនោះម៉ូតូវារបូតច្រវាក់របូតរហូតនៅតែគ្នាបាទរបូតរហូតហ្មង អ្នកទាំងគ្នាបាទនេះភូមិយើងដល់ឃុំឯកភាពហើយយើងធ្វើដំណើរទៅដល់ទឹកធ្លាក់បលយតទៅទៀតតោះទៅទៀតទៅទៀតយើងទៅទៀតទៅទៀតទៅដល់ហើយទៅដល់ទៀតតាហើយទៅឆ្ងាយទៀត បន្ទាប់ពីយើងដាក់ច្រវាក់ម៉ូតូនៅឃុំឯកភាពហើយយើងក៏ជិះកាត់ភូមិគេអញ្ចឹងណាអឺអ៊ីអ៊ីអ៊ីលេងអញ្ចឹងហ្មងលេងអឺអ៊ីចូលវីដេអូខ្ញុំបាត់ហើយអ៊ីអើយជាស្រ័យផងខ្ញុំអត់មានចេតនាថតទេអ៊ីចូលវីដេអូខ្ញុំបាត់ហើយហ្នឹងចាប់ហើយអ៊ីជាស្រ័យផងអ៊ី គ្នាខ្ញុំដល់សាលាបឋមឯកភាពអ្នកគ្នាអនុវិទ្យាល័យឯកភាពនេះដំណើរទៅតោះយើងធ្វើដំណើរទៅដល់ទឹកធ្លាក់បលយទៀតនេះគ្នារៀងឆ្ងាយដែរមួយផ្លូវរៀងរករ៉ាដល់ក៏ របូតច្បាក់អីណាតោះនេះតោះតោះ យើងក៏ជិះតរហូតអញ្ចឹងណាយើងក៏ទៅដល់កន្លែងជាងម៉ូតូសាច់ម៉ូតូយើងវារបូតច្រវាក់រហូតរបូតនិយាយថារបូតរហូតរហូតហ្មងដល់ជាងយើងក៏ឲ្យគាត់ជួសជុលអញ្ចឹងណាហើយម្ដុំហ្នឹងខ្ញុំមិនដឹងភូមិអីអ្នកគ្នាជួយប្រាប់មកសិននេះដឹងជួយប្រាប់ថាភូមិអីឈ្មោះអីអញ្ចឹងណាប្រាប់ក្នុង comment ក្នុងវីដេអូផងបាទតែបន្ទាប់ពីយើងជួសជុលហើយយើងក៏ចេញធ្វើដំណើរតទៅទៀតព្រោះថាផ្លូវផ្លូវរបស់យើងវែងឆ្ងាយណាស់អញ្ចឹងធ្វើដំណើរតទៀតអញ្ចឹងណា អ្នកគ្នាឥឡូវយើងមិញជីកាត់កស៊ូជីកាកស៊ូគេហើយម៉ូតូក៏ពុតច្បាក់យើងចូលលេងច្បាក់ចូលលេងជាងទៀត OK អាហ្នឹង OK នេះយើងធ្វើដំណើរទៅទៀតយើងធ្វើដំណើរទៅទឹកធ្លាក់បលយតាគ្នាបាទរៀងរករ៉ាក់ទៀតអ្នកគ្នាអើយបាទតោះបន្តទៀតគ្នាបន្តទៀតបន្តទៀត សម្រាប់គ្នាយើងដែលចង់ទៅលេងចាំខ្ញុំដាក់ Google Map សម្រាប់អ្នកគ្នាចង់ទៅលេងនៅនៅទឹកធ្លាក់នៅបលយនេះអញ្ចឹងណាអ្នកនរគ្នាបាទហើយបើយើងបើគិតពីចម្ងាយឆ្ងាយរៀងចាយពេលឆ្ងាយដែរអញ្ចឹងណា30គីឡូទៅដល់ហ្នឹងហើយហើយយើងប្រើពេលវេលាជាង40 50នាទីដែរទៅដល់ហ្នឹងហើយផ្លូវពិបាកដែរបើយើងទៅខែហ្នឹងរៀងស្រួលបន្តិចបើយើងទៅខែរដូវវស្សារៀងអូនឹងដឹកទៅហើយអ្នកនរគ្នានឹងបាក់មកវេទនីហើយបន្ទាប់ពីយើងជិះកាត់ហើយយើងជិះកាត់ព្រំរយដែរអញ្ចឹងវា កាប់600អីទៅទៅហើយបន្ទាប់មកហ្នឹងនេះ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 ផ្លូវនេះហើយដែលយើងចូលទៅទៅ ដល់ ធ្លាក់នៅបល ចូល យ ទៅទឹកធ្លាក់បលយហើយអ្នកនរគ្នានេះក៏ក្រោយខ្នងខ្ញុំនេះផ្លូវទៅចូលផ្លូវចូលទៅទឹកធ្លាក់បលយអ្នកនរគ្នាយីបថាទៅមករៀងពិបាកទៀតអ្នកគ្នាអើយតោះអញ្ចឹងយើងចូលទៅមើលថានៅក្នុងហ្នឹងវាទឹកធ្លាក់វាស្អាតប៉ុណ្ណាចាស់ទាំងរីទៅមានអ្នកគ្នា សម្រាប់គ្នាយើងដែលចុចដល់លេងទៅបើជាឆ្ងាយក៏មិនអីដែរអញ្ចឹងណាអ្នកដែលចុចដល់លេងឆ្ងាយឆ្ងាយដូចជាខ្ញុំជាដើមអញ្ចឹងណាមិនអីទេប៉ុណ្ណឹងឆ្ងាយវាមិនជាបញ្ហាទេសម្រាប់អ្នកលេងដឹងឆ្ងាយប៉ុណ្ណាក៏ទៅបានដែរអញ្ចឹងណាអ្នកទាំងគ្នា បាទអ្នកទាំងគ្នាឥឡូវខ្ញុំដល់អ្នកទាំងគ្នាខ្ញុំដល់ទឹកធ្លាក់បាឡយហើយអ្នកទាំងគ្នានេះខាងក្រោយខ្នងខ្ញុំនេះធ្លាក់បាឡយអ្នកទាំងគ្នាគឺកប់សេរីខ្លាំងមែនទេអ្នកទាំងគ្នាកប់សេរីខ្លាំងមែនតើអ្នកទាំងគ្នាអូខាងក្រោមនោះកប់សេរីខ្លាំងមែនតើអូកប់សេរីកប់សេរីស្អាតតោះអញ្ចឹងយើងចុះទៅក្រោមថានៅក្រោមវាទឹកស្អាតប៉ុណ្ណាតោះទៅយើងដល់គ្នាក្រោមតោះ គ្នាយើងចុះក្រោមទៀតណាតែគ្នាអឺចូលក្រោមទៀតនេះខាងក្រោមនេះគឺដល់លុកព្រៃហ្នឹងណាគ្នាលុកព្រៃណាគ្នាអើយបាទអូយទៅព្រៃវ៉ាវអីបងអត់ទេនេះណា ខ្ញុំមកចុះទៅក្រោមខ្ញុំចង់ទៅមើលទឹកធ្លាក់នៅក្រោមអញ្ចឹងណាហើយខ្ញុំឃើញពូហ្នឹងពូគាត់កំពុងសុជថៃនៅហ្នឹងដែរអញ្ចឹងនឹងភ្ញាក់ព្រឺតតែម្ដងឃើញគាត់ ឃើញអ្នកទាំងគ្នាដូចនេះបានឃើញអញ្ចឹងអឺទិដ្ឋភាពនៅទឹកធ្លាក់បឡយគឺស្អាតមែនទែនដូចនេះឃើញ OK អ្នកទាំងអស់គ្នាដូចតែគ្នាបានឃើញអញ្ចឹងទិដ្ឋភាពនៅទឹកធ្លាក់បឡយយើងឃើញថាស្អាតមែនតែនហើយខ្ញុំមិនដឹងថាខ្ញុំនិយាយឬត្រូវឬខុសអ្នកគ្នាអឺទឹកធ្លាក់បឡយឬក៏ទឹកធ្លាក់អីផ្សេងខ្ញុំមិនទាន់ដឹងទេបើសិនជានេះបើសិនជាគ្នាដឹងជួយប្រាប់ផងថាទឹកធ្លាក់នេះឈ្មោះអីឲ្យប្រកាសអញ្ចឹងណាអ្នកទាំងគ្នាអ្នកទាំងគ្នាអញ្ចឹងអឺវីដេអូរបស់តាប៊ុនមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នករីករាយហើយបើសិនជាអត់ស្គាល់ផ្លូវទេអាចចូលមើលក្នុង Google Map ខ្ញុំដាក់ បើសិនជាគ្នាចង់ទៅលេងនៅទឹកធ្លាក់បឡយមួយនេះអញ្ចឹងណាអ្នកទាំងគ្នា OK អរគុណច្រើនអញ្ចឹងយើងនឹងជួបគ្នាវីដេអូក្រោយទៀតនៅឱកាសក្រោយទៀត bye bye អ្នកគ្នាស្រឡាញ់គ្នាពេញបេះដូង bye bye.